ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័រមីនថ្មីក្តៅដែលតាក់ទងទៅនឹងលោកមៅថានិនបញ្ជាក់ថារឿងដូរប្រភេទដៃពីកសិកម្មមកពុះជាដីឡូរបស់ក្រសួងហ៊ុនសេងសម្បត្តិនៅស្រុកដងតុងគឺជារឿងខុសច្បាប់ នៅថ្ងៃទី24ខែតុលាឆ្នាំ2021នេះក្រមព្រឹក្សាខេត្តកំពតបានបើកវេទិកាសាធារណៈសម្ដៅឈានទៅប្រជុំជុំលូដីដីលីដរ៉ាំរៃរកភាពស្របច្បាប់រវាងក្រុមហ៊ុនសេងសម្បត្តិម្ចាស់គម្រោងដីឡូបុរីដងតុងនិងប្រជាពលរដ្ឋរស់នៅក្នុងមូលដ្ឋាននេះប្រមាណជា4គ្រួសារមានទីតាំងដីនៅក្នុងភូមិសុភីឃុំស្រាយជាខាងជើងស្រុកដងតុងខេត្តកំពត នៅសាលាស្រុកដងទុំផ្តាល់តែម្ដងក្នុងនោះដែរលោកមៃធនិនអភិបាលនៃគណៈអភិបាលខេត្តកម្ពូតបានបញ្ជាក់ថារឿងដូរប្រភេទដីពីដីកសិកម្មមកជាដីលំនៅឋានពុះជាដីឡូរបស់ក្រុមហ៊ុនសេងសម្បត្តិគឺមានខ្វះបាទការខ្វះខាតច្រើនទៅលើផ្លូវច្បាប់ដោយលោកអភិបាលខេត្តបានបញ្ជាក់ថាតាមការសិក្សាផ្លូវច្បាប់គឺខុសតាមស្រង់ព្រោះការដូរប្រភេទដីពីដីកសិកម្ម មុខជាដីលំនៅឋានអាជ្ញាធរកម្រិតថ្នាក់ខេត្តមានសិទ្ធធ្វើបានត្រឹម3เฮកតាចុះក្រោមតាប៉ុណ្ណោះតែហេតុអ្វីដីនេះមានជាង100เฮកតាអាចធ្វើបានកម្មសិទ្ធឲ្យបានអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឡើយនេះឆ្ងល់ទេណាបាទឆ្ងល់ទេណាឆ្ងល់ថាហេតុអីបាទខ្ញុំបំកំណត់ថាបើត្រឹមខេត្តអាចធ្វើបានតែបាទ3เฮកតាទេ ន so ៅប្រហែលណាបាទ3ហិកតាទេយ៉ាងក្រានប៉ុផ3ហិកតាអាចធ្វើកម្មសិទ្ធឲ្យបានតែនេះហេតុអ្វីដី10ហិកតាធ្វើបានកម្មសិទ្ធឲ្យបានដែរនេះបាទអញ្ចឹងឆ្ងល់ដល់ខែទៀតហ៎បាទអាយអដាមមៅថាន្នលោកឆ្ងល់ថាហេតុអីខេតហ៊ានធ្វើបានកម្មសិទ្ធឲ្យក្រុមហ៊ុនដីរហូតដល់ទៅ10ហិកតា បាទទាំងច្បាប់មានថាយ៉ាងច្រើនបំផុត3เฮកតាឥឡូវនេះឡើងដល់10เฮកតាអញ្ចឹងឥឡូវនេះយើងចាំមើលបាទមានរឿងល្អមើលទៀតហើយប្រិយមិត្តបាទមានរឿងល្អមើលទៀតហើយបាយកន្ទិនហើយប្រិយមិត្តបាទបាយកន្ទិនបរហុកហើយពេលនេះបាទបាយកន្ទិនបរហុកហើយបាទក៏ក្រៅតែម្ដងបាទស្រុកដងតូងបាជឿពោរវត្តអូអូយបាទគាត់អော်គាត់គាត់ថាគាត់ចង់ស្ទះដើមទ្រូងងប់អ បាទគ្រាន់តែដឹងថាឯអដាមមៅធនិនទៅដល់ព្រ្លៀមនិយាយពីថាបជាបុរដ្ឋគាត់អគាត់ស្រ័យកជ្រៀវបាទគាត់ថាប៉ាវចិនមកហើយបាទប៉ាវចិនមកហើយហើយត្រូវឯឯអដាមបាទណាទៅដល់គាត់ដោះស្រ័យពុបឲ្យព្រ្លៀមបាទនិយាយពីបជាបុរដ្ឋគាត់សបាយរីករាយគាត់បាទនឹងមានលោកស្នងការខេត្តនោះក៏បើកវេទិកាដែរ បាទដើម្បីជំរុញបដ្ឋែមបាទធ្វើជាសេនាធិការបាទដោយសារតែរឿងរាវវាច្រើនពេកបាទមើលច័ន្ទមិយធរិទ្ធនៅប្រែមបាទក៏បើកវេទិកាដែរខ្ញុំគ្រប់តរបាទខ្ញុំគ្រប់តរឲ្យលើកទឹកចិត្តតាមបរាខេតមួយចំនួនដោយប្រសារបស់សម្ដេចបាទសរខេងអបនយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលសម្ដេចបានលើកឡើងអញ្ចឹង ថាគួរតែសិក្សាពីវិធីបាដោះស្រាយវិវាទនៅក្នុងខេត្តតាមគំរូអៃដាមមៃធនិនអាអៃដាមមៃធនិនគឺជាប់ជាមន្ត្រីឋានៈលំដាប់លេខ1នៅកម្ពុជាព្រៃមិនណាបាទសូមបញ្ជាក់បាទបញ្ជាក់ឲ្យច្បាស់តែម្ដងមន្ត្រីលំដាប់ឋានៈលេខ1នៅកម្ពុជាបាទ អ៊ីចឹងតាកតងទៅនឹងច្បាប់គឺក្រុមហ៊ុនបាសេងសម្បត្តិគឺខុសច្បាប់តែម្ដងបាទនេះបលតាមការលើកឡើងរបស់ឯកឧត្តមマイថានិនតាកតងទៅនឹងអត្ថបទបរមៀនក៏មានតែបប៉ណ្ណឹងដែរជាចំណក្រោយសូមជម្រាបលាបាទ